ករណីចាប់ខ្លួនមេដឹកនាំសហជីពឯកគ្រាចក្នុងវិស័យទេសចរគឺលោកមុំរទ្ធីជំរុញឲ្យមានការលើកឡើងថាបន្ទាត់នយោបាយថ្មីដឹកនាំដោយលោកហ៊ុនម៉ាណែតកំពុងស្នងមរតកបង្ក្រាបសកម្មជនសង្គមតែហាក់បានការពីអុក្រិតជនដែលធ្វើឲ្យកម្ពុជាជាប់ផុងនៅក្នុងវិបត្តិសង្គមក្នុងរយៈពេលយូរឆ្នាំបន្ថែមទៀតក្តីបារម្ភរបស់អ្នកខ្លំមើលនេះក្រោយពីមានករណីចាប់ខ្លួនលោកមុំរទ្ធីកាលពីថ្ងៃទី7ខែឧសភាឆ្នាំ2024នេះក្រោមបទចោទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតតាមមាត្រា494នៃក្រមព្រហ្មទណ្ឌតាក់ទិនទៅនឹងការបញ្ចេញមតិរិះគន់វិធានចាប់ខ្លួនមេដឹកនាំសហជីពមួយរូបនៅឯខេត្តព្រះសីហនុកាលពីឆ្នាំ2022សហភាពការងារកម្ពុជាបានចេញសេចក្តីថ្លែងការណ៍ភ្លាមភ្លាមដោយសម្ដែងការសោកស្ដាយថាការចាប់ខ្លួនលោកមុំរទ្ធីតាមអំណាចសាលក្រមកំបាំងមុខគ្រប់ដំណាក់កាលនៃនីតិវិធីព្រហ្មទណ្ឌបែបនេះជាសកម្មភាពបំផិតបំភ័យគំរាមកំហែងនិងយាយីដល់សិទ្ធិតំណាងកម្មករនយោជិតប្រភពដដែលស្នើឲ្យមេដឹកនាំកម្ពុជាលោកហ៊ុនម៉ាណែតនិងឧត្តមក្រុមរក្សានៃអង្គចៅក្រមពិនិត្យនិងដោះលែងលោកមុំរទ្ធីឲ្យមានសេរីភាពឡើងវិញជ្រុងមួយនៃវិធានការចាប់ខ្លួនសកម្មជនសង្គមនិងសកម្មជននយោបាយក្រៅរដ្ឋាភិបាលក្រោមការដឹកនាំរបស់លោកហ៊ុនម៉ាណែតរយៈពេលជាង8ខែទៅនេះមិនខុសពីរដ្ឋាភិបាលរបស់ឪពុកលោកទីដែលបានប្រើដៃតុលាការចាប់ចងមនុស្សតាមទំនើងចិត្តដើម្បីពង្រឹងអំណាចបែបផ្ដាច់ការជ្រោកក្រោមដំបូលរដ្ឋធម្មនុញ្ញដែលតម្រូវឲ្យអនុវត្តប្រជាធិបតេយ្យសេរីពហុបកបើតាមគណៈបកភ្លើងទៀនជាង8ខែនៃការគ្រប់គ្រងអំណាចរបស់លោកហ៊ុនម៉ាណែតសកម្មជននយោបាយរបស់ខ្លួនចំនួន10នាក់ហើយត្រូវបានចាប់ខ្លួនគណៈបកកម្លាំងជាតិអះអាងថាមាន4នាក់ត្រូវបានចាប់ខ្លួនដូចគ្នាក្រៅមាត្រា494និង495នៃក្រមព្រហ្មទណ្ឌដូចគ្នាបន្ថែមពីនេះក៏មានករណីចាប់ខ្លួនប្រធានសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរលោកកើតសរាយវិធានបន្តឃុំខ្លួនមេដឹកនាំសហជីព Nagaworld កញ្ញាឈឹមស៊ីធរនិងករណីចាប់ខ្លួនលោកនីណាដែលជាអ្នកសកម្មនៅក្នុងការលើកឡើងពីបញ្ហាសង្គមជុំវិញបញ្ហានេះទីប្រឹក្សាគណៈបកកម្លាំងជាតិលោករងឈុនបាននិយាយថាបរិបត្តិនយោបាយថ្មីនៅតែបន្តគំរាមកំហែងសិទ្ធិបញ្ចេញមតិស្ទើរតែគ្រប់ទម្រង់បើទោះបីជាសិទ្ធិនេះត្រូវបានការពារដោយរដ្ឋធម្មនុញ្ញកម្ពុជានិងកតិកាសញ្ញាអន្តរជាតិស្ដីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយក្តីអ្នកនយោបាយក្រៅរដ្ឋាភិបាលរូបនេះហាក់ទាញការចាប់អារម្មណ៍ថាវិធានបង្ក្រាបទៅលើសេរីភាពបញ្ចេញមតិហាក់ធ្វើទៅយ៉ាងលឿននិងមានប្រសិទ្ធភាពតែផ្ទុយទៅវិញវិធានបង្ក្រាបបទឧក្រិដ្ឋដូចជាបញ្ញាគ្រឿងញៀនបទឧក្រិដ្ឋឆបោកអំពើពុករលួយឃាតកម្មសម្លាប់មនុស្សក្រៅច្បាប់លើតារាចម្រៀងនិងលើមេដឹកនាំសហជីពជាដើមដែលថារឿងខ្លះបន្សល់ទុករាប់សិបឆ្នាំជនរងគ្រោះមិនទទួលបានយុត្តិធម៌ទីខ្ញុំក៏សម្គាល់ដែលធ្វើការងារមានប្រសិទ្ធភាពគឺការចាប់សកម្មជនសង្គមសកម្មជននយោបាយហើយអ្នកសហជីពហ្នឹងអានឹងមានប្រសិទ្ធភាពទៅហាមាត់គឺចាប់ឲ្យប៉ុន្តែចំពោះអក្រិតជនផ្សេងផ្សេងហាក់បីដូចជាដូចថាអ្នកអក្រាឃាតករបាញ់សម្លាប់តារាភាពជនអ្នកចម្រៀងមេសហជីពមេ NGO អ្នកសកម្មជនប្រៃឈើអីមកដល់ឥឡូវនេះ4-10ឆ្នាំមិនទាន់ឃើញចាប់បានផងយើងឃើញប្រសិទ្ធភាពអាការដែលចាប់សកម្មជនហ្នឹងគឺប្រសិទ្ធភាពខ្ពស់ជាងអាការចាប់មេគ្រឿងញៀនចាប់អីទាំងអស់ជាការកត់សម្គាល់ក
ការដឹកនាំក្រោមការប្រើដៃតុលាការវិបំបីកញ្ចក់សង្គមតាក់ទិននឹងការបង្ក្រាបសេរីភាពបញ្ចេញមតិនេះហាក់មិនបានជំរុញកំណើនសេដ្ឋកិច្ចពលរដ្ឋទីតែផ្ទុយទៅវិញធ្វើឲ្យប្រជាពលរដ្ឋជិត5លាននាក់ធ្លាក់ក្នុងវិបត្តិបំណុលជាង20,000នាក់ចាញ់បោកក្រុមអុកញ៉ាឈប់បោកខាងអចលនទ្រព្យដូចជាករណីអុកញ៉ាជាសរនអុកញ៉ាហ៊ីគឹមហុងលេងចន្ទានិងអុកញ៉ាលេងនវត្ត្រាជាដើមក្រៅពីនេះក៏មានផ្ទុះឡើងនៅអំពើឃាតកម្មការចាប់ជំរិតឈបបោកតាមអនឡាញលំហូរគ្រឿងញៀននិងបទអុក្រិតជួញដូរមនុស្សឆ្លងដែនជាដើមដែលធ្វើឲ្យគេមើលឃើញថាកម្ពុជាបានក្លាយជាជំរកសុវត្ថិភាពនៃក្រុមអុក្រិតជនប្រហាក់ប្រហែលគ្នានេះដែរប្រធានសហព័ន្ធសហជីពកម្មករនិយោជិតវិស័យទេសចរកម្ពុជាលោកទូចកុសលបាននិយាយថាវប្បធម៌ចាប់ចងសេរីភាពបញ្ចេញមតិវានឹងគំរាមកំហែងដល់សិទ្ធិដែលធានាដោយច្បាប់ហើយបានបន្សល់ទុកនៅគំនរអយុត្តិធម៌សង្គមខ្ញុំមានការព្រួយបារម្ភថាវាទៅត្រាក់ដឹកនាំសហជីពដទៃទៀតបើសិនជាគាត់ឃើញគំរូបែបហ្នឹងគាត់មានការភ័យខ្លាចគាត់ហ៊ានបញ្ចេញមតិយោបល់អីចឹងធ្វើឲ្យមានភាពអយុត្តិធម៌កើតឡើងនៅក្នុងសង្គមខ្មែរយើងកាន់តែកើនទៅនាយកចាត់ការទូតនៃអង្គការលីកាដូលោកអំសំអាតចាត់ទុកវិធាននេះនឹងធ្វើឲ្យសិទ្ធិមនុស្សកាន់តែរួមតូចផ្ទុយនឹងរដ្ឋធម្មនុញ្ញដែលលោកទាមទារឲ្យមានការកែលម្អឡើងវិញដើម្បីបង្ហាញថាមេដឹកនាំបានបំពេញកាតព្វកិច្ចតបតាមច្បាប់កំពូលរបស់ជាតិហើយដែលធ្វើការផ្នែកសិទ្ធិមនុស្សនឹងក៏តែងទទួលជាច្រើនបាក់ហើយថាសូមឲ្យវិរដ្ឋាភិបាលឬក៏កម្ពុជានឹងបើកលំហនៅសេរីភាពតាមព័ត៌មានអត្រីភាពសមាគមអង្គការសង្គមស៊ីវិលសាជីពលំហសេរីភាពមនុស្សថាទឹកជាមូលដ្ឋានជុំវិញបញ្ហានេះកាលពីខែមេសាឆ្នាំ2024ក្រុមអ្នកជំនាញសិទ្ធិមនុស្សអង្គការសហប្រជាជាតិបាននិយាយក្នុងសេចក្តីថ្លែងការណ៍រួមពីទីក្រុងហ្សឺណែវដោយអះអាងថាសកម្មជនសិទ្ធិមនុស្សនិងសកម្មជននយោបាយនៅក្នុងប្រទេសកម្ពុជាត្រូវបានយាយីនិងផ្ដន្ទាទោសដោយមិនត្រឹមត្រូវបំពានសិទ្ធិសេរីភាពបញ្ចេញមតិផ្ទុយពីកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយក្រុមអ្នកសិទ្ធិមនុស្សអន្តរជាតិបានគូបញ្ជាក់ថាវិធាននេះបានជះឥទ្ធិពលអាក្រក់ដល់អ្នកធ្វើការងារសិទ្ធិមនុស្សនិងរារាំងដល់ពលរដ្ឋមិនឲ្យចូលរួមឈឺឆ្អាលពីបញ្ហាសង្គមក៏ប៉ុន្តែវិធានចាប់ខ្លួនមេដឹកនាំសហជីពលោកមុំរទ្ធីថ្មីទៀតនេះវាហាក់បង្ហាញថាចរន្តនយោបាយនៅកម្ពុជាអាណត្តិថ្មីនេះដូចអាណត្តិចាស់ដែរបន្តដើរបញ្ច្រាស់ទិសនៃការមើលឃើញរបស់ក្រុមអ្នកជំនាញសិទ្ធិមនុស្សជាតិនិងអន្តរជាតិដែលបានជំរុញឲ្យគោរពរដ្ឋធម្មនុញ្ញប្រធានក្រុមប្រឹក្សាឃ្លាំមើលកម្ពុជាលោកម៉ែនណាតបាននិយាយថាយុទ្ធនាការបង្ក្រាបសេរីភាពបញ្ចេញមតិដោយមិនដកដៃតាមរយៈប្រើដៃតុលាការជាសញ្ញាប្រាប់ថាមេដឹកនាំកម្ពុជាទាំងជំនាន់មុននិងជំនាន់ថ្មីធ្វើអ្វីៗគ្រប់យ៉ាងរួមទាំងចាប់មនុស្សតាមទំនើងចិត្តជ្រកក្រោមដំបូលប្រជាធិបតេយ្យដើម្បីតែបុព្វហេតុគ្រួសារនិងបពុនិយមដោយមិនខ្វល់ពីវិនិស្សកម្មជាតិនោះទីទាំងរដ្ឋាភិបាលលោកហ៊ុនសែននិងរដ្ឋាភិបាលលោកហ៊ុនម៉ាណែតនេះកាលណាបដិសេធមិនឆ្លើយតបទៅនឹងអ្វីដែលអង្គការសហជីវជាតិលើកឡើងនេះសូមបញ្ជាក់ថារដ្ឋាភិបាលកម្ពុជានឹងគ្មានចេតនាគ្មានបំណងកែសម្រួលប្រព័ន្ធដឹកនាំនឹងឲ្យល្អប្រក្រតីដោយដែលមានទស្សនៈក្នុងរដ្ឋធម្មនុញ្ញអត់ទេ
បើអត់ទេគឺមានន័យថារដ្ឋាភិបាលនឹងដឹកនាំតាមទំនើងចិត្តលោកថាបញ្ហាទាំងនេះវានឹងបង្កផលវិបាកដល់ប្រជាពលរដ្ឋច្រើនលានអ្នកទៀតប្រសិនបើគ្មានចរន្តទប់ស្កាត់ណាមួយឲ្យមានការកែលម្អនោះខ្ញុំញឹមសុខន VOD